បាទសួស្តីអ្នកទាំងគ្នានេះជាវីដេអូទី31នៅក្នុងកម្មវិធី Microsoft Word ដែលថ្ងៃនេះខ្ញុំសូមបង្ហាញនូវការប្រើប្រាស់ Cover Page ហើយនិង Blank Page ចឹងថាតើ Cover Page ហើយនិង Blank Page មានន័យយ៉ាងណាយើងសូមចូលមើលទាំងអស់គ្នាអូខេឥឡូវខ្ញុំបានបើក Word មួយរួចហើយនេះ Word នៅក្នុងវីដេអូមុនដែលយើងធ្វើការជាមួយតារាតែយើងអាច insert នៅ setting ឬក៏ quick setting ពីតារាងឬក៏ insert ជាលក្ខណៈ excel តែម្ដងយើងអាចធ្វើការគណនាឬក៏បែបណាមួយទម្រង់បែបណាមួយទៅថតនៅទីនេះខ្ញុំសិក្សាខ្ញុំអាចចេញមកខ្ញុំអាចប្រន្តែ sorry ក៏ copy លើមកក្រោមមកបែបហ្នឹងជុំនៅទីនេះយើងត្រូវយកវាបែបហ្នឹងអញ្ចឹងខ្ញុំបានបែបហ្នឹងតែម្ដងអញ្ចឹងអ្នកអាចមើលវីដេអូទី30អូខេឥឡូវថ្ងៃនេះខ្ញុំនិយាយពី cover page អញ្ចឹងនៅទីនេះយើងមាន insert cover page អញ្ចឹងជាទូទៅគឺ cover page ត្រូវបានគេបង្កើតនៅក្រោយគេទេបើយើងនិយាយចំទៅគឺនៅពេលដែលយើងរៀបចំឯកសារសឹងរួចចប់សពគ្រប់ហើយយើងបង្កើត cover page មានន័យថាក្បាលទំព័រមួយក្របបើយើងនិយាយទៅការ design ក្របផ្នែកខាងក្រៅសម្រាប់យកទៅ print color ឬក៏អីចឹងជាងនៅទីនេះអ្វីដែលមានស្រាប់យើងអាចឃើញមានយើងអាចជ្រើសរើសបានអូខេឬក៏ឧទាហរណ៍នេះចង់បានទម្រង់ណាមួយឧទាហរណ៍ទម្រង់បែបនេះអញ្ចឹងយើងបាក់វានឹងបង្កើត page ថ្មីមួយនៅពីលើ page របស់យើងបងអស់អញ្ចឹងឧទាហរណ៍ឆ្នាំយើងអាចបំពេញមកឬក៏បើនេះអត់បំពេញក៏អត់មានជាបញ្ហាអីដែរ document title ឧទាហរណ៍នៅទីនេះយើង cover page អូខេចឹងនៅទីនេះយើងអាចសរសេរអីបន្ថែមអីហូហែបានថ្ងៃខែឬក៏យើងអាចលុបបានយើងអាចធ្វើការ edit បន្ថែមឬក៏យើងអាចបដូរទៅតាមតម្រូវការរបស់យើងបានអូខេឬក៏អ្នកទាំងអស់គ្នាអាចធ្វើការដូរពណ៌ឬក៏អីបានអត់ជាបញ្ហាអូខេ fill color យើងអាចធ្វើការដូរវាបានចឹងនៅក្នុងដែរតើតុងនឹង cover page មានច្រើនអ្នកអាច play around ជាមួយវាឬក៏នៅនេះអ្នកអាចមានចេញមកពី Microsoft បន្ថែមទៀតនៅឧទាហរណ៍នៅទីនេះអូខេអញ្ចឹងជាទូទៅគឺ cover page បើយើងនិយាយឲ្យរួមគឺ cover page មានតែមួយទេមិនអាចមានពីរទេនៅលើឯកសារតែមួយដូចមិញខ្ញុំយើងបាន insert សារមួយទៅពេលខ្ញុំដូរសារមួយទៅវាទៅជា cover page បដូរ automatic តែម្ដងគឺប្រើអូតូម៉ាទិកចំណងជើងមុនខ្ញុំនៅដដែលអញ្ចឹងនេះជាការប្រើប្រាស់ cover page ចុះឲ្យចំណែក blank page មានន័យថាម៉េច blank page មានន័យថាបង្កើតទំព័រថ្មីមួយទៀតអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ cursor ខ្ញុំកំពុងនៅទីនេះខ្ញុំយក blank page អញ្ចឹងវានឹងបង្កើតទំព័រថ្មីមួយនៅចន្លោះ cursor ដែលខ្ញុំកំពុងស្ថិតនៅអូខេខ្ញុំបានទំព័រថ្មីមួយទៀតនេះហ្នឹងគឺ blank page យីរួមគឺ blank page យើងបង្កើតទំព័រថ្មីទទេស្អាតមួយនៅហ្នឹងចំណែកឯតកតងនឹង page break គឺមានលក្ខណៈដូចគ្នាស្ដៀងគ្នានឹងដូចគ្នាដែរឧទាហរណ៍ខ្ញុំដាក់ cursor ទីអញ្ចឹង
lang pay vinh grun tay. Sorry, break pay grun nom. Away the young that titang, tokan, titang tomai. Don't mention rantany, we nom mokan, titang tomai. Okay. Chung titang tomai. Okay. Chung titong nung kai pra pra pay break go mean one time tit. Kanane. Đăng advanced mình thêm mình tích tiến. Chứng video tiết tôn cả nà đọc phần này advanced khi em nâng bằng hành phòng cho những cái bà page break và thỏa tiện. Bạn xong ổ cuốn cho bố cả tạm đàn ổ mùa ní hay bà xanh bà nè cực thay vì mình bị giói xong chui thu cả xìm to phóng. Hãy complete chui subscribe đồng mời tụi bàn video thamay thamay. Bạn ổ cuốn cho nàng.